Hello student បាទថ្ងៃនេះយើងមករៀនអំពីការប្រើ capital letter យើងប្រើអក្សរធំយើងប្រើអក្សរធំយើងប្រើនៅពេលណាយ៉ាងដូចភ័យប្រើយ៉ាងដូចម្ដេចបាទគឺថាយើងមាន5ករណីទី1យើងប្រើអក្សរធំនៅដើម clear នៃប្រយោគនីមួយៗទី2យើងប្រើអក្សរធំសម្រាប់ពាក្យ I បាទទី3យើងប្រើអក្សរធំសម្រាប់ការប្រើឈ្មោះមនុស្សបាទឧទាហរណ៍ថា Mr. Kim អញ្ចឹងទៅទី4យើងប្រើអក្សរធំសម្រាប់ឈ្មោះនៃកន្លែងណាមួយឧទាហរណ៍ភ្នំពេញណាទី5យើងប្រើអក្សរធំសម្រាប់ថ្ងៃបុណ្យទានឬក៏ថ្ងៃ holiday ហើយនឹងថ្ងៃនីមួយៗនៅក្នុងសប្តាហ៍មានថ្ងៃច័ន្ទថ្ងៃអង្គារពុធហោហែអញ្ចឹងទៅហើយនឹងខែនីមួយៗនៃឆ្នាំអូខេតោះយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងដែល capital letter នេះគេអាចហៅថា big letter ឬក៏ upper case ណាហើយបានច្រើនមក the capital letter capital នេះគឺធំបានន័យថាធំអ្វីដែលធំ capital letter នេះអក្សរ is គឺជា also call ហៅត្រូវបានគេហៅថាផងដែរ also a big letter អក្សរធំឬក៏គេហៅថា upper case letter ហើយជួនកាល sometimes ជួនកាលត្រូវបានគេហៅថា capital បាទណាបាទចឹងសរុបសេចក្តីមកអក្សរធំហ្នឹង the capital letter ហ្នឹងត្រូវបានគេហៅផងដែរថា big letter អក្សរធំណា big letter ឬក៏ upper case letter ណាហើយជួនកាលគេហៅថា capital តែប៉ុណ្្នឹងទេ capital បានន័យថា capital letter អូខេអញ្ចឹងអក្សរធំហ្នឹង capital letter big letter upper case letter ហ្នឹងមានពី A B C រហូតដល់ Z អញ្ចឹងគេសេអក្សរធំអញ្ចឹងយើងប្រើយ៉ាងម៉េចwhen you do use the capital letter នៅពេលណាយើងប្រើ capital letter យើងប្រើអក្សរធំ yes អញ្ចឹងយើងមើលវាមាន5ករណីទី1 use a capital letter for the first letter in a sentence បាទប្រើអក្សរធំប្រើ capital letter ហ្នឹងសម្រាប់ដើមដំបូងនៃ clear ឬក៏ប្រយោគនីមួយៗ yes sentence ប្រយោគឬក៏ clear អញ្ចឹងឧទាហរណ៍គេថា the dog is barking ណាអញ្ចឹងគេឃើញអក្សរធំគេប្រើនៅដើម clear នៅដើមប្រយោគនីមួយៗបាទ the dog is barking dog ឆ្កែ is គឺជា barking ព្រោះណាឆ្កែព្រោះណាអញ្ចឹងគេថា the dog is barking អូឆ្កែនេះកំពុងតែព្រោះកាលណាយើងប្រើ is ហើយនឹង in form នេះបើថាកំពុងធ្វើសកម្មភាពបាទកំពុងធ្វើសកម្មភាពអញ្ចឹងឆ្កែកំពុងតែព្រោះអូខេ come here ណា come មក here មកទីនេះអញ្ចឹងយើងប្រើនៅដើម clear ដំបូងយើងប្រើអក្សរធំអក្សរ C come here មកទីនេះទី2 always use a capital letter for the word I ណា always តែងតែ use គឺយើងប្រើការប្រើប្រាស់ឬក៏ប្រើប្រាស់ a capital letter អក្សរធំណាអក្សរធំ for the word I សម្រាប់ពាក្យ I នេះ
ពាក្យ I គឺសេសធំរហូតអញ្ចឹងគេថាតែងតែប្រើអក្សរធំសម្រាប់ពាក្យ I ឧទាហរណ៍ I am 8 years old I ចឹងគឺ I យើងប្រើអក្សរធំ I ខ្ញុំ am គឺជា8 years ឆ្នាំ years old old អាយុអញ្ចឹង I am 8 years old ខ្ញុំកន្លែងនេះគឺជាបណ្ដាយើងថាខ្ញុំមានតើខ្ញុំមានអាយុ8ឆ្នាំ Yes Tom and I នៅកណ្ដាលគឺប្រើអក្សរធំដែរសម្រាប់ពាក្យ I are good friends អញ្ចឹងថា Tom ឈ្មោះមនុស្សគាត់ឈ្មោះ Tom ហើយនឹងខ្ញុំណា and I are គឺ are នេះគឺជា plural ដែល subject នេះមាន Tom និង I អញ្ចឹងគេប្រើ are good friends ជាមិត្តល្អ good or friend ជាមិត្តភក្តិនេះថា Tom and I are good friend Tom ហើយនឹងខ្ញុំគឺជាមិត្តសម្លាញ់ដ៏ល្អទី3គេប្រើ capital letter សម្រាប់ឈ្មោះមនុស្ស use ប្រើ a capital letter អក្សរធំ for the name of people សម្រាប់ឈ្មោះមនុស្សអញ្ចឹងជាឈ្មោះមនុស្សមានគាត់ឈ្មោះ Alice ចឹងយើងដើមពាក្យយើងត្រូវសេអក្សរធំ Tom នឹងសេឈ្មោះមនុស្សចឹងគេសេអក្សរធំ James មនុស្សគាត់ឈ្មោះ James Kim គាត់ឈ្មោះលោក Kim Snow White Snow White នេះគឺឈ្មោះ Snow White នៅក្នុងរឿងហ្នឹងតួ Snow White នេះគាត់គេសេអក្សរធំគាត់ឈ្មោះ Snow White ណា Snow ព្រិល White សចឹងព្រិលសទី4គឺប្រើសម្រាប់ឈ្មោះទីកន្លែង Yes តែ use ប្រើ a capital letter អក្សរធំ for នេះដើម្បី the name of place ឈ្មោះនៃទីកន្លែងមួយណាអញ្ចឹងនៅសម្រាប់ឈ្មោះនៃទីកន្លែងមួយគេប្រើ capital letter អក្សរធំឧទាហរណ៍ National Museums National Museum អញ្ចឹងជាឈ្មោះរបស់សារមន្ទីរមួយអញ្ចឹងគេសេអក្សរធំ Bronze Zoo ណា Bronze Zoo នេះឈ្មោះនៃទីកន្លែងសួនសត្វ Zoo នេះសួនសត្វ Yes Zoo សួនសត្វ Bronze ឈ្មោះជាសួនសត្វគេហៅឈ្មោះ Bronze Zoo London ឈ្មោះរបស់ទីក្រុងឡុងប្រទេសអង់គ្លេស Sacramento គឺជាឈ្មោះដែរឈ្មោះទីកន្លែងនៅប្រទេសរបស់គេទី5គឺយើងប្រើអក្សរធំនឹងសម្រាប់ថ្ងៃបុណ្យ Festival Holiday ថ្ងៃ Holiday ហ្នឹងថ្ងៃសម្រាក Day of the week ថ្ងៃប្រចាំសប្តាហ៍ Month of a year ចំនួនខែនៅក្នុងឆ្នាំនីមួយៗបាទយើងប្រើ capital letter ឧទាហរណ៍ New Year's Day ហ្នឹង holiday festival Christmas មកថ្ងៃបុណ្យ Christmas ណា Labor Day គឺថ្ងៃទិវាពលកម្ម Labor ពលកម្ម Mother Days ថ្ងៃបុណ្យមេដាបុណ្យម្ដាយមេដានេះថ្ងៃប្រចាំសប្តាហ៍មាន Sunday ថ្ងៃអាទិត្យ Monday ថ្ងៃច័ន្ទ
Friday ថ្ងៃសុក្រ January ខែមករា May ខែ6 ខែមិថុនា July បានន័យថាខែ7បាទខែ July ខែកក្កដា October គឺខែ10ខែតុលា yes អញ្ចឹងនៅឈ្មោះអញ្ចឹងយើងសរុបមកទី1យើងប្រើអក្សរធំសម្រាប់ clear នីមួយដើម clear នីមួយណាទី2យើងប្រើអក្សរធំសម្រាប់ពាក្យ I ទី3យើងប្រើអក្សរធំសម្រាប់ឈ្មោះរបស់មនុស្សណាម្នាក់បាទឈ្មោះរបស់មនុស្សណាម្នាក់ name of people ទី4ឈ្មោះនៃទីកន្លែងមួយ names of place yes ហើយទី5នេះទី5 festival ថ្ងៃបុណ្យថ្ងៃ holiday day of the week ថ្ងៃនីមួយនៃក្នុងសប្តាហ៍ហើយនឹងខែនីមួយក្នុងមួយឆ្នាំអូខេបាទអញ្ចឹងការរៀនរបស់យើងបានមកដល់ទីបញ្ចប់នឹងសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានតាមដាន